ជំរាបសួរខ្ញុំឈ្មោះអុកផាវីចំណាត់អារម្មណ៍ដែលខ្ញុំបានមកសិក្សាបីថ្ងៃនេះណាខ្ញុំយល់ដឹងច្រើនពីមុនខ្ញុំវាដូចថាយើងមករៀនផ្លាស់ផ្នត់កំណត់នេះណាខ្ញុំបានចេះបានយល់បានដឹងច្រើនបានលោកគ្រូសាស្ត្រាចារ្យគាត់បានបំភ្លឺបញ្ជាក់បញ្យល់ឲ្យយើងនៅថ្ងៃខាងមុខនេះយើងជាសិដ្ឋាការម្នាក់ដើម្បីដឹកនាំគោលដៅទៅមុខការងារ គោរពទៅតាមលោកគ្រូគាត់បានបង្រៀនពីរឿងផ្នត់គណិតឲ្យយើងចេះដឹងទៅមុខនេះសូមគោរពជូនពរដល់ឧកញ៉ាសាស្ត្រាចារ្យបណ្ឌិតសាងហៀបអ្នករៀបចំនិងសាកាមទាំងអស់ហើយក៏ចុងក្រោយនេះក៏សូមគោរពជូនពរដល់បណ្ឌិតចននេះដែលបានបង្ហាត់បង្រៀនដល់រូបខ្ញុំណាសូមឲ្យមានអាយុវែងកម្លាំងធម៌ពលអស់លោកជួយបីបាច់ថែរក្សាពីថ្ងៃនេះទៅមុខជារៀងរហូតអរគុណច្រើន។